ក្នុងគណៈពេលនេះសមាជិកកំពុងតែធ្វើដំណើរចេញពីI'm gonna go. Come on, come on.
លេខក្រោយមិញបានវាល្អតែកន្លែងហាងនោះបានមានវាយឆប់ខ្លាំងបាញ់ឥឡូវហាងក្រោយវាយក្រោយមិញហាងក្រោយតែហាងនោះកន្លែងនេះស្ងាត់កន្លែងទីចុះហ្មងកន្លែងកំពុងសម្រាប់ចិត្តចុះលេងទឹកជ្រោះបាត់ទៅវិញតាមខ្លួនហ្នឹងចាប់លើលើក្នុងហ្នឹងពោះទៅទៅពោះលើពោះលើนั่นไง